ជាដៃគូដែលតស៊ូជាមួយគ្នា9ឆ្នាំមានន័យ តាំងពីស្គាល់គាត់មកជីវិតខ្ញុំគឺមានគ្រប់សពបែបយ៉ាងហ្នឹងមានថ្ងៃហ្នឹងក៏ដោយសារមានគាត់ដូចគ្នាគាត់គឺជាដៃគូជីវិតម្នាក់ដែលល្អខ្លាំងមែនទែនសង្ឃថារយព្រៀបនិយាយអត់បានទៅរកវិញក៏ដើរហ៊ុនណាក៏អត់មានដែរធ្វើដើរតួជាប៉ាខ្ញុំដើរតួជាមិត្តភក្តិខ្ញុំដឹងពីខ្ញុំសពគ្រប់បែបយ៉ាងខ្ញុំចូលចិត្តអីគេចូលចិត្តស្លៀកពាក់អ្វីធ្វើខ្លួនមិនស្អាតចូលចិត្តញ៉ាំអីខ្ញុំឥឡូវកំពុងអន់ចិត្តឬក៏ខ្ញុំកំពុងខឹងអត់សប្បាយចិត្តគឺគាត់ដឹងសពគ្រប់បែបយ៉ាងខ្ញុំកំពុងឃ្លានក៏គាត់ដឹងដែរចំណុចទូទៅគឺគាត់ដឹងពីខ្ញុំសពគ្រប់បែបយ៉ាងដូចជាដើមឈើដ៏ធំម្នាក់ដែលខ្ញុំអាចជ្រកពេលភ្លៀងពេលក្តៅពេលខ្យល់គឺគាត់នៅការពារខ្ញុំគ្រប់គ្រប់ពេលហ្មងពេលខ្លះក៏គាត់រុញច្រានឲ្យខ្ញុំចេញទៅក្រៅមកឈមមួយភ្លៀងមួយខ្យល់ត្រូវក្តៅខ្លះដែរដើម្បីខ្ញុំរឹងមាំនៅពីក្រោយគាត់ពិតជាពិបាកចិត្តណាស់ពេលខ្លះឃើញខ្ញុំសម្ពាធទៅធ្វើអីថ្មីរីចម្រើនដើម្បីរីចម្រើនគឺគាត់រុញខ្ញុំទៅគឺគាត់សម្ពាធណាស់គាត់ចង់ឃើញខ្ញុំសម្ពាធទេប៉ុន្តែគាត់ចង់ឃើញខ្ញុំរីចម្រើនជីវិតខ្ញុំដើរមកមួយគាត់ហ្នឹងគឺពិតជាមានន័យមែនទែនជួបរឿងគ្រប់សពបែបយ៉ាងល្វីងផ្អែមជូរចត់ឆ្លងឧបសគ្គជាមួយគ្នាអ្នកនរគ្នាគាត់ថាក្តីស្រឡាញ់វាគ្រាន់តែជាការនិយាយទេប៉ុន្តែពេលនៅមួយគ្នាចាក់ស្ដែងត្រូវឆ្លងមួយគ្នាគ្រប់ឧបសគ្គតែសំខាន់អ្នកនរគ្នានៅតែកាន់ដៃគ្នាជាប់ហើយរឹងមាំបានប៉ុណ្ណា អ្នកដែលគាត់មានបញ្ហារឿងរដូវរដូវមិនទៀងស្បែកមិនភ្លឺថ្លាជឿប៉ះជីវវិៀនអាចមកផលផលធម្មជាតិ collagen ធម្មជាតិនេះបានណាអរគុណ។